ទីមួយនេះអាចឲ្យអ្នកនរគ្នាមើល YouTube តែគ្មានពាណិជ្ជកម្មទេសម្រាប់អ្នកដែលចូលចិត្តមើល YouTube នៅលើកុំព្យូទ័រពេលដែលមើលទៅគឺលោកពាណិជ្ជកម្មច្រើនមែនតើប្រហែលមើលមួយវីដេអូវីដេអូគឺពិបាកមែនតើហ្មងអញ្ចឹងអ្នកនរគ្នាគ្រាន់តែធ្វើតាមវិធីមួយនេះអ្នកនរគ្នាអាចមើល YouTube ដោយងាយស្រួលតែគ្មានពាណិជ្ជកម្មរំខានទេហើយចំណែកគេធ្វើម៉េចតោះមកមើលវីដេអូនេះជាមួយនឹងខ្ញុំមកគ្នាអញ្ចឹងដល់ជាដំបូងអ្នកនរគ្នាចូលទៅកាន់កន្លែង search របស់ Google ឬអ្នកនរគ្នាប្រើ Chrome ក៏បានប្រើ browser ណាក៏បានដែរអញ្ចឹងអ្នកនរគ្នាចូលទៅអ្នកនរគ្នាក៏វាយ Brave browser អញ្ចឹងវីដេអូនេះសម្រាប់អ្នកដែលគាត់ចេះហើយអស់ម្លងបានអញ្ចឹងអ្នកនរគ្នាគាត់ចូលអា Brave browser លើគេនៅបោះមកហើយអ្នកនរគ្នាអាចចុចនេះកន្លែង get Brave នេះមកណាបាទ OK អញ្ចឹងបន្ទាប់ពី get Brave មកអ្នកឃើញវាចូល file set up អត់ OK អញ្ចឹងអ្នកនរគ្នាគាត់ចុចទៅលើការ set up វាមក yes អញ្ចឹងអ្នកនរគ្នាគ្រាន់រងចាំការ set up របស់វាមក play ទេអញ្ចឹងបន្ទាប់ពី install ហើយអ្នកនរគ្នានេះអានេះខ្ញុំកាត់ចូលដល់វគ្គ install ហើយបើអ្នកនរគ្នាចូលមក Brave browser នេះមកអញ្ចឹងជាធម្មតាចូលមកភ្លាមអ្នកនរគ្នាអត់អាចឃើញផ្ទាំងនឹងខ្ញុំនិយាយដោយសារតែខ្ញុំបានប្រើប្រាស់វាហើយអញ្ចឹងវាដឹងពីចំណង់ចំណូលចិត្តវីដេអូណាដែលខ្ញុំមើលអញ្ចឹងណាតែឥឡូវខ្ញុំឧទាហរណ៍ថាលើវីដេអូនេះមួយចុះខ្ញុំចុចមកឃើញទេអត់មានពាណិជ្ជកម្មទេអត់មានពាណិជ្ជកម្មទេ Yes អត់មានពាណិជ្ជកម្មរំខានហ្មងគឺយើងស្រួលចិត្តហ្មងចង់មើលវីដេអូអីមើលអីក៏អត់មានរំខានដែរ OK អរគុណច្រើន OK អញ្ចឹងកុំភ្លេចជួយ like, share និង follow ដើម្បីទទួលបាន tip ថ្មីៗបន្ថែមទៀត។